បាទសួស្តីអ្នកទាំងអស់គ្នាបាទនេះកំពុងតែរៀបចំធ្វើទូដាក់ចានឆ្នាំងឲ្យគេមួយបាទឥឡូវយើងបានបិទសង្ស័យខាងខាងហ្នឹងបាទកាត់ទូកញ្ចក់ហើយនេះយើងដាក់កញ្ចក់ហើយនេះយើងដាក់កញ្ចក់ខាងលើយើងដាក់អឺដូចថាចានឆ្នាំងបាយឆ្នាំងអីក្រានគះហ្នឹងទៅបាទខាងក្រោយយើងដាក់ចានឆ្នាំងបាទនេះយើងបានកាត់កញ្ចក់អឺដាក់កញ្ចក់ហើយមាត់ទ្វារបាទ ហើយខាងនេះយើងនៅកាត់សង្ស័យបាទកាត់សង្ស័យបាំងនៅខាងអញ្ចឹងចឹងបាទខាងក្នុងយើងរៀបប្រូដើម្បីឲ្យយើងដាក់ចានឆ្នាំងបាទនៅសង្ស័យយើងទិញមកហើយបាទដើម្បីយើងកាត់ដាក់តាមពេលហើយចាំយើងថតចែកជូនបងប្អូនទស្សនាម្ដងទៀតបាទស្អាតទេបងប្អូនស្អាតអត់បាទអាចធ្វើការធ្វើអីអាចតាក់ទងបានបាទខ្ញុំទៅធ្វើឲ្យបាទ។